សូមអរគុណលោកអ្នកដែលបានបើកស្ដាប់កັບផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះមកប្រំពីព្រឹកលោកកឹមសខាណែនាំឲ្យបេក្ខជនមិនឲ្យបេក្ខជននិយាយពីពាក្យស្លោកជំរងចម្រាស់ពេលចុះឃោសនាបពប្រឆាំងកំពុងរងចាំភ្លើងគីវពីអញ្ញាធិដើម្បីដំឡើងអង្គតាមទូរទស្សន៍ព្រះអាទិត្យធនីគារជាតិកម្ពុជាប្រកាសកំណត់ពីដានការប្រាក់មកនៅត្រឹមកម្រិត 8 ថ្ងៃទៀតដើម្បីមិនីមិនសល់មិញបានបន្តបំពាក់បំពន់គោលនយោបាយចំនួន 5 ចំណុចរបស់ខ្លួនទៅដល់បេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់នៅខេត្តកំពង់ចាមប៉ុន្តែលោកកឹមសុខាមិនបានណែនាំឲ្យសកម្មជនប្រើប្រាស់ពាក្យស្លោកនោះមិនឃុំបំរើប៉ដាក់មិនឃុំបំរើរិះនោះទេកាលណែនាំមិនឲ្យប្រើពាក្យស្លោកឲ្យជំរុញចម្រាស់នេះគឺគណៈដាលគណៈបកប្រជាជនកម្ពុជាប្រមានប្តឹងគណៈបកសង្គ្រោះជាតិទៅកាន់តុលាការគូរំលឹកថាលោ
ប្រាំខាត់ក្រុងនៅមុនការឃោសនាបោះឆ្នោតសុនមេសារីកា លោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិមិនអោយបេក្ខជនរបស់ខ្លួនឃោសនាអ្វីក្រៅពីគោលនយោបាយចំនួន5ចំណុចរបស់ខ្លួនទៅដល់ប្រជាពលរដ្ឋនោះទេនេះគឺជាការបញ្ជាក់ពីលោកស្រីឌុចនូសេរីប្រតិបត្តិខេត្តកំពង់ស្ពឺដែលបានប្រាប់វិទ្យុបារាំងអន្តរជាតិ ខោពីគូនយោបាយទាំង5ចំណុចរបស់បកនោះទេហើយសំបីតែពាក្យស្លោកដែលកំពុងតែពេញនិយមរបស់គណៈបកសង្គ្រោះជាតិដូចមេឃុំបំរើបកដាក់មេឃុំបំរើរាជក៏លោកកឹមសុខាមិនអើឃោសនាទៅដល់ប្រជាពលរដ្ឋពេលឃោសនានោះដែរទន្ទឹមនឹងនេះប្រតិបត្តិខេត្តកំពតនិងខេត្តតាកែវក៏បានបញ្ជាក់ដូចគ្នាដែរថាលោកកឹមសុខាមិនបាននិយាយពីពាក្យស្លោករបស់គណៈបកសង្គ្រោះជាតិពេលចុះឃោសនាពីគូនយោបាយនៅទីតាំងរបស់ខ្លួននោះឡើយសម្រាប់ខេត្តកំពតលោក
ពីលោកយិនជុករ័ត្នក្រុមការងារថ្នាក់ខេត្តរបស់គណៈបក្សសង្គ្រោះជាតិប្រចាំខេត្តកំពតគោលនយោបាយទាំង 5 ចំណុចរបស់គណៈបក្សសង្គ្រោះជាតិរួមមានការពង្រឹងសិទ្ធិអំណាចប្រជាពលរដ្ឋការលើកកម្ពស់ជីវភាពប្រជាជននិងបញ្ហាវិមជ្ឈការដែលគណៈបក្សប្រឆាំងសន្យាផ្ដល់ប្រាក់ 50,000 ដុល្លារសម្រាប់រយៈពេលមួយឆ្នាំមួយឆ្នាំពេលខ្លួនឡើងកាន់អំណាចជាដើម សូមរំលឹកផងដែរថាពាក្យស្លោករបស់គណៈបក្សសង្គ្រោះជាតិបានសម្រេចដាក់សម្រាប់ការបោះឆ្នោតឃុំសង្កាត់នាពេលខាងមុខបានក្លាយទៅជាសង្គ្រាមបកការរវាងគណៈបក្សសង្គ្រោះជាតិនិងគណៈបក្សប្រជាជនកម្ពុជាគណៈបក្សកាន់អំណាចបានប្រកាសប្តឹងគណៈបក្សសង្គ្រោះជាតិទៅកាន់តុលាការក៏ព្រោះតែពាក្យនេះគណៈបក្សកាន់អំណាចយល់ឃើញថាជាពាក្យញុះញង់និងប្រមាថមន្ត្រីឃុំសង្កាត់ដែលរិះបានបោះឆ្នោតគ្រប់គ្រង ស្រាប់គ្នានេះដែរមេឃុំនឹងចៅសង្កាត់រាប់រយនាក់មកពីខេត្តក្រុងមួយចំនួនរួមទាំងរាជធានីភ្នំពេញមួយចំនួនផងបានចេញសេចក្តីថ្លែងការណ៍ថ្កោលទូកណបៈសង្គ្រោះជាតិចំពោះពាក្យស្លោកដ៏ជំរងចម្រាស់នេះដែរគួរក៏សម្គាល់ថាទន្ទឹមនឹងនេះក្រុមអ្នកគាំទ្រគណបៈប្រជាជនកម្ពុជាក៏បានបង្កើតពាក្យស្លោកថ្មីមួយទៀតដែរគឺកុំយកមេឃុំប្រុសមកដូរមេឃុំប៉ិតបើទោះបីជាមិនត្រូវបានគណបៈប្រជាជនកម្ពុជាទទួលស្គាល់សម្រាប់យ
ដែលប្រតិបត្តិការធម្មតាប្រមាណ 20% ទៅជាង 30% នៅក្នុងមួយឆ្នាំការដាក់ពិដានអន្តរជាតិនេះគឺជាការដាក់កម្រិតអបអរបរមានៃអត្រាការប្រាក់អន្តរជាតិដែលគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងប្រតិបត្តិការអន្តរជាតិទាំងអស់អាចកំណត់យកពីអតិថិជនដែលខ្ចីប្រាក់ពីគ្រឹះស្ថាននៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ខ្លួនធនាគារជាតិកម្ពុជាបានបញ្ជាក់ថានឹងមិនរួមចំណាយគ្រប់គ្រងគោលនយោបាយរបស់រដ្ឋាភិបាលនៅក្នុងការការពារផលប
ពីការកឹកការប្រាក់នៅក្នុងអត្រាខ្ពស់ពេកពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលជំរុញឲ្យការប្រាក់ប្រាក់អនុទានឲ្យកាន់តែមានប្រសិទ្ធភាពការសម្ដែងនេះនឹងត្រូវអនុវត្តចាប់ពីថ្ងៃទី1ខែមេសាឆ្នាំ2017តទៅជាកំហិត រយៈពេលប្រហែលថ្ងៃនេះនៅក្នុងបណ្ដាញសង្គមនានាជាពិសេសតាមប្រព័ន្ធ Facebook បានធ្វើការផ្សព្វផ្សាយយ៉ាងប្រុងប្រៀតពីមរណភាពរបស់លោកសុកអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីក៏ប៉ុន្តែព័ត៌មាននេះត្រូវបានបំភ្លឺម្ដងហើយម្ដងទៀតដោយលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីតាមរយៈ Facebook ផ្លូវការវិជាចចាមរាមមិនមែនជាផ្លូវការហើយអ្វីដែលខ្ញុំទទួលបាននោះគឺបណ្ឌិតដោយតែអ្វីដែលចចាមរាមនឹងនិយាយទៅដូច្នេះហើយការនិយាយនៅក្នុងលក្ខណៈចចាមរាមគួរតែឲ្យបញ្ឈប់ទៅបាត់អីគួរតែរួមគ្នាដើម្បីបំសំឲ្យគាត់ឆាប់ជាហើយដល់បានជ្រាបពីស្ថានភាពសុខភាពរបស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីទេថាពេលនេះគាត់យ៉ាងណាហើយគាត់ឈឺអីហើយកំពុងនៅទីណាដែរបាទ ខ្ញុំនឹងទាំងសមត្រីក្រុមអវត្តិសេចក្តីគណៈរដ្ឋបាលដូចជាមិនត្រីដល់ទេទៀតជាមួយនឹងអ្នកទទួលជួងហើយបងស្រំសូមឲ្យលោកបានឆាប់ជាហើយនឹងបន្តលប់ពីទៅពុកមិញអរគុណហើយដល់បានបានរៀបចំប្រសាសន៍របស់លោកផៃស៊ីផាន គណៈបក្សសង្គ្រោះជាតិកំពុងរងចាំការអនុញ្ញាតពីអញ្ញាធរេធានីភ្នំពេញដើម្បីរៀបចំដំឡើងអង្គការទ្រទស្សន៍ព្រះអាទិត្យដែលបានជួបឧបសគ្គជាបន្តបន្ទាប់នេះពេលកន្លងមកនេះបាទតាមលោកអេងឆៃអៀងអនុប្រធានគណៈបក្សសង្គ្រោះជាតិដែលបានបញ្ជាក់ប្រាប់វិសុបារាំងអន្តរជាតិនៅព្រឹកម្សិលមិញក៏ប៉ុន្តែអញ្ញាធរេធានីភ្នំពេញបញ្ជាក់ថាមិនទាន់ទទួលបានលិខិតស្នើសុំពីបកប្រឆាំងនៅឡើយទេយើងស្ដាប់វ៉ាន់សុគន្ធាវិស្នារបស់ទូរទស្សន៍ប្រាទិរបស់គណៈបកសង្គ្រោះជាតិនៅមិនទាន់ច្បាស់លាស់នៅឡើយទេនៅពេលនេះព្រោះថាអញ្ញាធិរិទ្ធិភំពេញមិនទាន់អនុញ្ញាតទៅតាមការស្នើសុំដំឡើងអន្តែនរបស់គណៈបកប្រឆាំងលោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិបានលើកឡើងថាក្រុមការងាររបស់បកប្រឆាំងបានដាក់ពាក្យស្នើសុំទៅកាន់អញ្ញាធិរិទ្ធិភំពេញតាំងតែពីខែកុម្ភៈប៉ុន្តែរហូតមកដល់ពេលនេះនៅមិនទាន់ទទួលបានការឆ្លើយតបណាមួយនៅ
ដោយសារគណៈបកសុគរជិតដាក់ពាក្យស្នើសុំបំលែងអង្តែនៅក្របខណ្ឌថ្នាក់សង្កាត់ខណ្ឌឬក៏ដាក់មកដល់រដ្ឋបាលរាជធានីភ្នំពេញនោះឡើយក៏ប៉ុន្តែសម្រាប់រដ្ឋបាលរាជធានីភ្នំពេញអ្នកនាំពាក្យរូបនេះបានគូបញ្ជាក់ថាលោកមិនទាន់ទទួលបានការស្នើសុំណាមួយពីបកប្រឆាំងនោះទេ គូបញ្ជាក់ថាទូរទស្សន៍ប្រាទឹកបានចាប់ផ្ដើមមានពន្លឺឡើងវិញបន្ទាប់ពីគណៈបកសង្គ្រោះជាតិរកបានដីសម្រាប់សាងសង់នៅក្នុងរាជធានីភ្នំពេញតែម្ដងដីនោះគឺជាអំណោយសម្រាប់ស្ថាបនិកកម្មត្រួតរបស់ខ្លួនម្នាក់ដែលមានតម្លៃជាង20ម៉ឺនដុល្លារអាមេរិកទូរទស្សន៍ប្រាទឹករបស់គណៈបកសង្គ្រោះជាតិបានទទួលអញ្ញាប័នពីក្រសួងព័ត៌មានតាំងតែពីថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2009ក៏ប៉ុន្តែត្រូវជួបឧបសគ្គជាបន្
ដែលបានបញ្ជាក់ថាប្រជាជនខ្មែរបានបោះឆ្នោតកំត្រូលក្រោយមកប្រជាជនក៏ប្តូរទៅទីដីនៅក្រុងតាខ្មៅអស់ជាង10ម៉ឺនដុល្លារតែក៏ត្រូវរាំងស្ទះទៀតដោយសារតែការផ្ទេរកម្មសិទ្ធិនិងរឿងហេតុផ្សេងៗដូចជាការធៀបទៀតដកលុយវិញពីសំណាក់អ្នកចូលលុយពីមុនជាដើម ទោះបីជាយ៉ាងណាក៏ដោយលោកអេធីអិនបានសង្កត់ធ្ងន់ថាប្រសិនបើអាញាធិបតីផ្ដល់ភ្លើងខៀវភ្លាមនោះក្រុមការងាររបស់គណៈបកសង្គ្រោះជាតិនឹងចាប់ផ្ដើមរៀបចំផ្នែកបច្ចេកទេសដើម្បីដំឡើងអង្គការនោះភ្លាមតែម្ដងដើម្បីត្រៀមផ្សាយសារបងនាពេលខាងមុខ
តែទោះជាយ៉ាងណាក៏ដោយលោកអនុប្រធានបព្វប្រឆាំងរូបនេះបានអះអាងបន្ថែមថាទូរទស្សន៍ប្រតិទិនតំណងមិនអាចនឹងចេញផ្សាយនៅអំឡុងការបោះឆ្នោតឃុំសង្កាត់បានទេព្រោះរៀបចំមិនទាន់តែតន់សម្រាប់ការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018បើសិនអនុញ្ញាតថៅអនុញ្ញាតនៅក្នុងខែនេះឬក៏ខែក្រោយនោះ លោកអធនបានលើកឡើងពីអនុសញ្ញាមួយចំនួននៃស្តង់ដារការងារតាមនយោបាយមន័យរបស់អង្គការពលកម្មអន្តរជាតិដើម្បីបង្ហាញពីស្តង់ដារការងារនៅក្នុងប្រទេសកម្ពុជាលោកបញ្ជាក់ថាអនុសញ្ញាមួយចំនួននៃស្តង់ដារការងារគឺកម្ពុជាបានអនុវត្តល្អប្រសើរហើយប៉ុន្តែអនុសញ្ញាមួយចំនួនទៀតមិនទាន់អនុវត្តបាននៅឡើយទេ យើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដើមនាយីពីអូតាំងនៅក្នុងរបាយការណ៍ប្រចាំឆ្នាំចេញផ្សាយនៅថ្ងៃទី13មិនិនាអង្គការអូតាំងឬណាតូបានជំរុញឲ្យសមាជិកសម្ព័ន្ធអាតឡង់ទិកបង្កើនថវិកាយោធាជាចាំបាច់ដោយអ្វីដែលប្រធានាធិបតីអាមេរិកដូណាល់ត្រាំទាមទារពលគឺត្រូវតែចំណាយថវិកាលើវិស័យការពារជាតិឲ្យបានយ៉ាងហោចណាស់ 2% នៃផលិតផលសរុបនៅក្នុងស្រុកអ៊ីងសុកម៉ែនជូនព័ត៌មានពិសេស ในชั้นปีปอนด์ดับประมุ่ยมีประเทศเจียสมาชิกจำนวนแต่ปรำปนอได้มีการจับทวิกาโยเทียเลือกปีปีเพื่อรอยในผลิตภัณฑ์สำหรับเชียร์จับปีชั้นปีปอนด์ดับประมุ่ยเต๋อสมาชิกโอตังแต่งออสเตรเต็ปรังปลายทวีหลังนี้บัตรตามสิกระไดทลายกาหรือบอกอาการลิขิติกาองค์การโอตังในขนมระบายกาประจำชั้นเจนไซน์ในไทยจำตีดับใบมีเนียนนี้ได้บ้านสังกัดทุนเตียท่าการบังการทวิกาโยเทีย คือจะเพียบจำบัดในการรักจำนองจวบสมปนเพียบอันตรอัตลองติเอาเนื้อแต่เรื่องมอมละอรบายการนี้ก็บ้านมังหายเอาขึ้นจิตทำไมมาโดนเตี้ยอัปปีวิสมะเพียบประเวสหรัฐอเมริกนังรับจิตสมาชิกโอตังเซนเซนเตียนหายกาใบใจบรรทุกในขนมรวงองค์การก็ขมิ้นและคณะสมาชิกได้นี่บัตรตามโลกอาการลิขิติกาองค์การโอตังดอดได้ លោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកថ្មីតែងតែជំរុញឥតឈប់ឲ្យប្រទេសជាសមាជិកអូតង់នៅអឺរ៉ុបទាំងអស់ត្រូវបំពេញកាតព្វកិច្ចហិរញ្ញវត្ថុក្នុងន័យដាក់លក្ខខណ្ឌថាក្នុងនាមជាសមាជិករដ្ឋនីមួយៗត្រូវតែហ៊ានចំណាយយ៉ាងហោចណាស់ 2% នៃផលិតផលសរុបនៅក្នុងស្រុករបស់សហរដ្ឋអាមេរិកមានកម្រិតតែ 6.6%ក្រៅអំពីអាមេរិកដែលមានចំណាយថវិកាអយោធ្យាឲ្យអូតង់3.36%នៃផលិតផលសរុបជាតិមានតែអង់គ្លេសប៉ូឡូញអេស្តូនីនិងក្រិចទេដែលបានសម្រេចកម្មវត្ថុរបស់អង្គការក្នុងការដំឡើងតំណែងយោធាឲ្យលើសពី 2% នេះបតាមការប៉ាន់ស្មាននៅក្នុងឆ្នាំ2016បារាំងបានចំណាយត្រឹមតែ1.7%ប៉ុណ្ណោះក៏ប៉ុន្តែអូតង់បានសង្កេតឃើញថាសមាជិកអង្គការបានខិតខំប្រឹងប្រែងច្រើនហើយបន្ទាប់ពីបានកាត់បន្ថយនៅរដ្ឋបិតថវិកាអស់ជាច្រើនឆ
ពលគឺជាង10,000,000ដុល្លារសហរដ្ឋអាមេរិកហើយមានសមាជិក23ប្រទេសបានដំឡើងថវិកាយោធាទៅតាមសេចក្តីជាក់ស្ដែងនេះបើតាមរបាយការណ៍ដដែល ដែលពីតាំងតឹងរវាងទូគីនិងប្រទេសហូឡង់មិនបានធូរស្រាលនោះទេក្រោយពីការព្រមានរបស់ក្រុងអង្ការ៉ាថានឹងសងសឹកចំពោះទង្វើរបស់ក្រុងឡាអេម៉ុកដែលអ្នកខ្ញុំមិនសិនមិនអញ្ញាធោះហូឡង់បានប្រកាសណែនាំពលរដ្ឋដែលធ្វើដំណើរទៅទូគីចេះប្រុងប្រយ័ត្នប៉ុន្តែចំនួនការទូតរវាងទូគីជាមួយនឹងអាល្លឺម៉ង់និងប្រទេសហូឡង់នេះបាននឹងកំពុងខ្លាយជារឿងអាស្រូវនៅប្រទេសបារាំងរដ្ឋាភិបាលបារាំងបានខ្លាយជាផ្ទាំងស៊ី
ដែលមន្ត្រីប្រទេសអារ៉ាប៊ីសាអូឌីតនៅក្នុងដំណើរទស្សនកិច្ចប្រវត្តិសាស្ត្រនៅជប៉ុនកាលពីយប់មិញបានជួបសន្ទនាជាមួយនឹងលោកនាយករដ្ឋមន្ត្រីជប៉ុនស៊ីនហ្សូអាបេក៏ដែរនៅក្នុងសន្ទនាជាមួយនឹងលោកនាយករដ្ឋមន្ត្រីជប៉ុនស៊ីនហ្សូអាបេក៏ដែរនៅក្នុងសន្ទនាជាមួយនឹងលោកនាយករដ្ឋមន្ត្រីជប៉ុនស៊ីនហ្សូអាបេក៏ដែរនៅក្នុងសន្ទនាជាមួយនឹងលោកនាយករដ្ឋមន្ត្រីជប៉ុនស៊ីនហ្
Street, Lok Shinzo Abe, នាយករដ្ឋមន្ត្រីជប៉ុនបានថ្លែងប្រាប់ថាលោកចង់ផ្ដល់សន្ទុះដល់ទំនាក់ទំនងរវាងជប៉ុននិងអារ៉ាប៊ីសាអូឌីតឲ្យកាន់តែបានលឿនទៅមុខ
ជប៉ុននិងអារ៉ាប៊ីសាអូឌីតបានសម្រេចចិត្តបង្កើតភាពជាដៃគូយុទ្ធសាស្ត្រដ៏រឹងមាំមួយនៅលើវិស័យផ្សេងៗទៀតដូចជាវិស័យសុខាភិបាលហិរញ្ញវត្ថុឬកសិកម្មជាដើមដើម្បីចែកចងជប៉ុនដែលជាមហាអំណាចសេដ្ឋកិច្ចពិភពលោកទី3នោះអារ៉ាប៊ីសាអូឌីតមានផែនការដំឡើងតំបន់សេដ្ឋកិច្ចពិសេសជាមួយនឹងការផ្តល់អត្ថប្រយោជន៍លើពន្ធបទបញ្ជាមិនសូវតឹងរ៉ឹងនិងនីតិវិធីគយសាមញ្ញនេះក៏យោងតាមការជូនដំណឹងរ
ដោយក្នុងចំណោមកម្រិតរួចផ្ដើមនានាចំនួន30ដែលបានគ្រោងទុកនោះក្រុមហ៊ុនផលិតរថយន្តជប៉ុនតូយូតាបានគូបញ្ជាក់ពីបំណងរបស់ខ្លួនក្នុងការចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយនៅថ្ងៃអង្គារនេះដើម្បីចាប់ផ្ដើមការសិក្សាពីលទ្ធភាពសម្រាប់ការផលិតយានជំនិះនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតនៅក្នុងវិស័យថាមពលអារ៉ាប៊ីសាអូឌីតដែលជាប្រទេសយះខាងផ្គត់ផ្គង់ប្រេងរបស់ជប៉ុនត្រូវតែធ្វើការពិភាក្សាគ្
ដែលបានបញ្ជាក់ចោះតម្លៃប្រេងយ៉ាងខ្លាំងនោះអារ៉ាប៊ីសាអូឌីតដែលជាប្រទេសនាំមុខក្នុងការផ្គត់ផ្គង់ប្រេងនៅលើលោកបានផ្ដល់សន្ទុះការពីឆ្នាំមុននេះដល់កម្មវិធីកំណែតម្រង់នយោបាយសេដ្ឋកិច្ចដ៏ធំធេងមួយក្រុមឈ្មោះថាកេសណៈវិស័យឆ្នាំ2030ហើយបេដានៃកំណែតម្រង់សេដ្ឋកិច្ចនេះគឺពុំមាននរណាក្រៅពីប្រជាជនស្នងរាជ មូហាម៉េដបិនសាល់ម៉ាន់ដែលធ្លាប់បានទៅបំពេញទស្សនកិច្ចទៅទីក្រុងតូក្យូកាលពីខែកញ្ញាឆ្នាំ2016ដើម្បីពង្រឹងទំនាក់ទំនងទ្វេភាគីរវាងអារ៉ាប៊ីសាអូឌីតនិងជប៉ុនឲ្យកាន់តែរឹងមាំថែមទៀតគុជមៀបជុនថាប្រទេសជប៉ុនស្នងរីនៃរាជាណាចក្ររ៉ាប៊ីសាអូឌីតព្រះអង្គម្ចាស់មូហាម៉េដបិនសាល់ម៉ាន់នៅថ្ងៃច័ន្ទម្សិលមិញបានចាក់ចេញពីប្រទេសដើម្បីឈ្មោះទៅកាន់សហរដ្ឋអាមេរិកនៅទីនោះ
ដែលមានមូលដ្ឋានស្ថិតនៅភាគខាងត្បូងប្រទេសហ្វីលីពីនជនសង្ស័យទាំង7នាក់នោះគឺពីរនាក់ជាជនជាតិម៉ាឡេស៊ីនិង5នាក់ទៀតគឺជាជនជាតិហ្វីលីពីនត្រូវបានឃាត់ខ្លួនកាលពីថ្ងៃទី8និងថ្ងៃទី12មិនិលសូមបញ្ជាក់ថានេះគឺជាលើកទី2ហើយដែលអញ្ញាធម៌ម៉ាឡេស៊ីបានចាប់ខ្លួនជនសង្ស័យដែលប៉ុនប៉ងចូលរួមជាសមាជិករបស់អង្គការរដ្ឋអ៊ីស្លាមហើយចាប់តាំងតែពីឆ្នាំ2013មកជនសង្ស័យចំនួន216នាក់ហើយដែល
ដែលជួបភាពយឺតយ៉ាវដល់ឆ្នាំមកហើយជំរឿននេះនឹងធ្វើចាប់ពីថ្ងៃពុធតទៅដែលយោងទៅតាមអង្គការសហប្រជាជាតិប៉ាគីស្ថានស្ថិតនៅក្នុងលំដាប់ទី6នៃប្រទេសដែលមានប្រជាជនច្រើនជាងគេនៅក្នុងពិភពលោក Vichubarang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dam Bong Krung Pra Sihanouk Nang Kampong Cham 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិអេស៊ីចុះបន្តទៅទីនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានីតិប្រតិការកម្ពុជាប្រចាំថ្ងៃស្រីសុភ័ក្រសំលឹកឡើងពីមូលហេតុដែលទូរទស្សន៍ព្រះអាទិត្យបកសង្គ្រោះជាត្រីជាប់កាំងបន្តមកគឺជានីតិទេសនាប្រតិការកម្ពុជាហេញយូដាំសំជួនបទវិភាគស្ដីពីហេតុអ្វីមន្ត្រីសង្គមស៊ីវិលនិងសកម្មជននយោបាយសំឡេងក្រៅខុមមិនបាន នីតិទេសនាប្រតិការពិភពលោករបស់យើងនៅថ្ងៃនេះព្រមសឿនសូលីណាអធិប្បាយពីទីហ៊ានជាប់លានីដែលសម្រាប់ក្មេងស្រីសសលាអ៊ីស្រាអែលប្រាំពីររូបត្រូវបានដាស់លែងពីពន្ធនាគារនីតិទេសនាសព័ត៌មាននៅថ្ងៃនេះគឺជាការរៀបចំជូនដោយសឿងភារៈនៅក្នុងចំណុចនៃកម្មវិធីរបស់យើងដំណឹងលើកឡើងពីបទយកាដែលនិយាយពីសកម្មជនសិទ្ធិមនុស្សជាស្ត្រីមួយក្រុមការចេញពីការរំលោភសិទ្ធិលើពួកគាត់ ប្រព័ន្ធចាប់ពីខែវិច្ឆិកាឆ្នាំ2014គឺពេលដែលក្រសួងព័ត៌មានអនុញ្ញាតឲ្យក្រុមហ៊ុន Cambodian Independent Media Co. Ltd អាចដំណើរការស្ថានីយទូរទស្សន៍ព្រះអាទិត្យរបស់គណៈបកសង្គ្រោះជាតិមកទល់នឹងពេលនេះគឺជាង2ឆ្នាំហើយប៉ុន្តែទូរទស្សន៍បកប្រឆាំងមួយនេះមិនទាន់អាចដំណើរការផ្សាយបានឡើយទេគណៈបកសង្គ្រោះជាតិបានប្រកាសលើកពេលដំណើរការផ្សាយសាកល្បងទូរទស្សន៍ព្រះអាទិត្យម្ដងជាពីរដងព្រមទាំងផ្អាកទទួលប្រាក់កម្រៃអង
ដែលបានបង្កើតទូរទស្សន៍នេះបន្ទាប់ពីប្រមូលបានប្រាក់ជាង70ម៉ឺនដុល្លារសហរដ្ឋអាមេរិកការបង្កើតទូរទស្សន៍ព្រះអាទិត្យបកសង្គ្រោះជាតិក្រុងប្រើប្រាស់ថវិកាប្រមាណ3លានដុល្លារសហរដ្ឋអាមេរិកតើអ្វីដែលជាមូលហេតុនៃការជាប់គាំងដំណើរការផ្សាយរបស់ទូរទស្សន៍ព្រះអាទិត្យសូមស្ដាប់សេចក្ដីរាយការណ៍របស់ស្រីសុភ័ក្រ ទូរទស្សន៍ព្រះអាទិត្យរបស់គណៈបកសង្គ្រោះជាតិដែលក្រុងបង្កើតឡើងក្រោយកិច្ចព្រមព្រៀងបញ្ចប់ចំនួននយោបាយរវាងគណៈបកប្រជាជនកម្ពុជានិងបកសង្គ្រោះជាតិការពីអំឡុងខែកក្កដាឆ្នាំ2009ជាងពីឆ្នាំមកហើយមិនទាន់ចេញជារូបរាងនៅឡើយទេអនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងបានបញ្ជាក់ថាតាំងពីពាក់កណ្ដាលខែមករាមកម្លេះក្រុមការងារបច្ចេកទេសទូរទស្សន៍ព្រះអាទិត្យរបស់គណៈបកសង្គ្រោះជាតិកំពុងរៀបចំឯកសារដ
ปักบนดึกเอ็กซ์มาส่งบักจัดไลน์ออนไลน์นั่นคือยึดบ้านบักเราเคยทางกรุ๊ปคนบ้านบักตลาดทางอันนี้ทอร์เรกินุปุญญะนะปัจจุบันจัดไลน์ยังมาจัดไลน์เยอะแบบเนี่ยนอนปีกระนั้นปักประชิดจุดกัมพูชีโลกสกอยซานเจงมุกกาปีริกรถทับิบาลปอจับปักอันนี้ยาอัลกอปกาได้ก็จิตสุดบอกก็ได้ขนมกาต่อมากาปากกาบอกก็ต่อมากาบานไปกรมประตูเนี่ยตัดเตี้ยนั่นปักกามันบ้านเรือเมาปีเยอะเนี่ยคือมันกาทั้งฮะอันนั้นมีเรื่องปนังได้ ไอ้เรื่องของแต่เรื่องยิมเมจีเรื่องบอกรับว่าจีเรื่องรับว่าอันนี้โชว์เจ๋งเพียวมันเฮียนยีชาเรื่องปีนาที่เปิดเลยนึกจีเกลียดเกียงชายหายจีบเงินแต่ป่านั่นนะจำปีนาชลายก็ติดยาวเตอร์ตาเตอร์ตามก็เตอร์อันนั้นทอมตาสนมิขัดนึกเนี่ยนะก็เตอร์ตามไม่เอามาคือฝรั่งได้หรือมวยจะกัดชิมดได้ก็ยืมเตอร์ตามนานาเธออยู่อันละเบียร์ละบอบจังไอ้จำมันก็เธอยอมมาเอายืมดอกเสียนั้นมันเฮียเต๋อเจ็บบักบักชรามเนี่ย เนี่ยนอนเปียสลาอริจินีคลุมปิ้งโลกมีเมตแผลกระไดบรรเจ็บบรรเทนสลาอริจินีได้ชื่อมันตอนตัวบ้านหรือคัดนาตรงนี้มาตอนสลาอีกเกี่ยวกับคัดนาตรงที่ทางคันคันไอมาติกรามาตอนหรือก็ยังไงตอนนั้นมาเป็นคนสมเนียงเนาะตอนความทางสมเนียง ตามอนาคตกรรมบอกเองนะดังการติดต่อของเดินหน้าอริจินีตอนจำตัวอัลตราอริจินีจำนวนนั้นนะเมื่อตามอนุปรทิยนปะสังกูเชียดอุปสรรคสำหรับการสายระบบตู้ตู้เปรอะตัดเมียนจำนวนปีคือทนเทียนมนุษย์พร้อมแต่งทักษิการระบบปะหนึ่งอุปสรรคท้องคือการเลือกองแตนแต่เตรื่องร่องจำการอนุญาตปีอนุญาโทประตูใบเชียบานตัวตู้อนุญาตบานสอบสายรุ่ยหอยกระดอยลูกเอชไอเอียงโยธาการอนุญาตปีอนุญาโทตุ่มนองเชียเรียเรียตามสถานภิบประโยชน์ใบปัจจุบัน ยินดีกับการอยู่ไปรายงานนึงดีดูจากรายการนึงให้ดีคลาสเตอร์กระดาษดูดีคลาสเจียดูดีคลาสจูดูดีคลาสงัดเท่านั้นเองนั่นคือไม่ได้นั่นจอมเวียนในวันรุ่งจอมเวียนบาร์ได้โปรเวียนมาเมนเดียสมัติเกิดรบกวนยิงจังไงเรื่องก่อนสมัติเพียบลอยโคลนไอ้กงประตูหรือเนี่ยตัดตีไปมุนเมาท่าตัดติงได้ไปเธอองแตนทั้งเมียนกาต่อว่าไปเกี่ยวปวดอะไรกวาดบานโดได้ติงได้บานเฮ้ยองแตนท่ากระปุกแต่เธอเฮ้ยเมียนนาต่อว่าเมียนนาจุดตัวไปเกี่ยวปวดโดนมุนเกียเตยจ
ដែលមានលក្ខណៈនយោបាយនិងសង្គមផ្ដល់គន្លឹះដំណោះស្រាយមួយ អានឹងនិយាយទៅមើលសិក្សាតកតឡើងនៅដីរបស់គាត់គឺដើរឡើងនៅដីរបស់គេប៉ះពាល់របស់គាត់ដីរបស់គេវាតែគាត់ជួលគេអត់តើមានកងត្រាឬក៏នៅបើមានកងត្រាឬស្អីដែលគណៈបកសង្គ្រោះជាតិមិនប៉ះដឹងទៅតាមយ៉ាងហ្នឹងប៉ះថានឹងដែលយើងត្រូវមើលអង្គហេតុអង្គហេតុនឹងប៉ះតាំងហើយនឹងសាក់សីបីនឹងដើរតួនាទីសំខាន់ដើម្បីជៀសវាងការចាក់ទឹកដាក់លើគ្នាលោកបណ្ឌិតសុកទូចបន្ថែម បើសិនជាមិនអាចឲ្យតម្លើងអង្គតែមានមួយរយពីរយមិនអាចផ្សព្វផ្សាយបានទេតែចំណុចទីមួយអាចទិញអ្នកដែលអង្គតែគេផ្សព្វផ្សាយដែរគឺអាចទិញគេបានប៉ុន្តែសំខាន់ថាតើគេលក់ឲ្យយើងអត់ទៀតអានឹងវាចាក់ចូលអ្នកដែលខ្សោយបានគឺមានតែគណៈបកប្រជាជនឬរដ្ឋាភិបាលជាមួយនឹងគណៈបកសង្គ្រោះជាតិទេបាទ ប្រហែលមានក្រុមហ៊ុនណាដែលជួលអង្គការឲ្យទូទាត់ប្រាក់ហ្នឹងវាក៏ថាយើងចង់ការនឹងហ្នឹងចង់បានមែនទេណាប៉ុន្តែគេអត់និយាយជួលឲ្យនឹងការពិតទៅគេនិយាយបានអាជ្ញាបានជៀនហ្នឹងណា
มีกรมบุญมวยทางบรรจุองค์การยืดจะพันยืดยืดยานหนึ่งก็ซีลมาต่อแข่งก็นำที่คณะกรรมการกรอบวิชาเกี่ยวกับจูดีจะให้ทางยืดตรงกลางกระติกใจเราไปจากองค์การหนึ่งอันนี้เกี่ยวกับเรื่องวิจัยอาจจะติดใจในสกปรกบ้านให้ชักชักกระสุนไปแล้วองค์การเกี่ยวกับโครงการนี้เนี่ยประกันเงินเนี่ยจะพันยืดตรงกลางเรื่องรถไฟจะให้ทำไมมือเทียบไทยบ้านที่ไปเรียนเรื่องวิจัยแต่บุกเรือนเนี่ยใครกินมาเทียบบ้านเนี่ย เมื่อตามการวิพีระบอบลูกบันดาลศกตู้ตู้ตู้ประเทศเตอร์แต่เจ้าชายออยต้อแต่บานลำใบกาเปียกระตุยปะประช้างขนงชาญนโยบายเรียนมีตัดเพียบใบแต่ที่มวยตู้ตู้ประเทศนั้นบานผมโม่ทวิการระบอบหัวจีจนแต่บาดสมัจจโจขึ้นหนึ่งไอทีปีไปเธอผงห้างทับทวิการประมาณไอทีไอไอทีไม่มีเธอจะแจ้งผมไปแจ้งมันต้อนบานไม่ทาตู้ตู้สุขุจิตนั้นไปเตอร์เจียตู้ประเทศนั้นไปเตอร์เจียเรื่องมวยนั่งไปจะต้องชาญนโยบายทาเจีย ปัจจุบันนั้นคือในช่วงแก่นี้มวยเป็นไรอัปปะสะไอยืนปัจจุบันแต่ตัวเด็กไอเป็นเด็กปานปัจจุบันแต่ท้ายยืนรอบจมูกตอนที่เราเลี้ยงสัตว์ปัจจุบันแต่ปัจจุบันจุปัญหามากองที่ดีดอยนั้นยืนมันปัจจุบันเนี่ยการดับไปเรียนเก็บฐานิกาตอนที่เป็นมวยยืนรองจำมือปั๊มองค์แต่บานเมาลุยแต่ยืนมีนนึกที่หายกระเป๋าบานให้เชื่อโฟกัสไซด์หลอดซ้อนรับดึงองค์แต่เป็นไอ้นั้นหายยืนตัวจิตบางได้ขณะปัจจุบันนั้นได้ยืนปานได้ยังไรทำไมนึกที่ได้แต่จิตเราเอ
ជាតិនឹងការសបស្រាយឬកម្មវិធីយោបាយទេវាជោគជ័យទៅលើភាពការធ្វើមិនត្រឹមត្រូវរបស់សហរំសហរោជាតិនឹងតែធ្វើឲ្យមានបញ្ហាអញ្ចឹងវាមិនមែនជោគជ័យនឹងការផ្សព្វផ្សាយឬកម្មវិធីយោបាយទេវាជោគជ័យទៅលើភាពការធ្វើមិនត្រឹមត្រូវរបស់សហរំជាតិនឹងតែធ្វើឲ្យមានបញ្ហាហ្នឹងបាទជំជឿជាថាសង្គ្រោះជាតិមិនត្រូវការទូទួយទេពីពួកខ្លួនបានហាសប្រាំកៅអីមានពីទូទួនតាមកប៉ុកអញ្ចឹងទេវាអត់សំខាន់អាហ្នឹងឯងប៉ុន្
đó mấy lời những việc miệt mà tại cùng việc chui trường đấy rồi việc tụt tụt online tụt tụt đấy tới về các cái tụt tụt online tao Facebook lăng kia tụt tụt chặt tao cao nữa rồi về cây tới từ tụt tụt này không phải không bị sai được ngày nữa rồi chỉ có mưa từ rìu mới chuyển trán vấn đề ví dụ bài nữa là được chuyển mưa để chuyển sập để chuyển mưa tao mà đang cùng tràn chiên cái đó phải phải chiết chiết cái chiếc chăn bàn tụt tụt mỗi đồng bây ở bắc sai cái cây cao tụt nhiều bài dương rồi sai qua những cái thế tụt tụt hiện mặt khác cái chuyện được học của miền quan đó cũng có âm phi thị sát cái thal âm phi ấy cơ bản giang chỉ chuyên ca vào pro prai chặt sầm đặc than này là nhiều bài nên được cái thuyền này chỉ có hiện thực tập mà nó sầm đặc than này là nhiều bài rập máu nẹt nôm bịa cái nạn bạc bạc chi chôn Cambodia lục sọc ai san vô tha cà bà ra chơi rồi bỏ bạc sừng cua chết khăn nong cà bằng cá tu rồi tu bẹt tết cứ vấn đa một pì bánh hạt tiền khăn nong nâng tuân video ba cái chôn hai tá chẳng biết vấn đây là quạt thơ luôn ai nâng ta mau vì về miền tây nhà tây khăn nong là nâng chôn nam nẹt video nâng còn ở ai bị tu tam nhom tấn nhom lọc can tu tu chiên đọc cho nam nái nhom tấn nãy tu tu với ở miền trung này miền trung này hay men yo nãy tại rụp phiệp tại tại yêu thì chạm bán ấy cứ theo việc tới tam toàn cao tầm máy qua đồng miền tập nơi ไอ้ไอ้เพิ่งๆไอ้จุดไหนก็มันตั้งแต่ที่มีประมาณ 80,000 ในตะปากกาเด้อยอมโยธาโดยปุปะนะอันนั้นก็เธอรอบตะดอบเรียนล้างลือเด้ออันนั้นบ้านอ้ายเธอรวย
บ่มันซึนอีอะไรគេรวดประลองปนังគ្នាสบายนะทั้งกรรมวิธีทั้งคลําสาทั้งรูปเรียบไอ้นั้นสิประลองปนังគ្នាทั้งอ๋อบ่มันจังเว้าอดมีแน่อุปถัมภ์กรรมวิธีบ่อดมีแน่อุปถัมภ์กรรมวิธีคือมันอาจโยลุยนาโยมารับรองน่ะไปนั้นจังคราบบ้านนี่อันนี้เรื่องที่เสกเรื่องที่เสกบ่ตรอทําไปบ้านสายยุคกรรมวิธีนั้นเรียกว่าปนังไงแม่นนั้นน่ะ ដែលតាមពុយមានទីសវត្តសាយនៅនៅបីផ្សាយនៅរលេទៅប្រទេសហ្នឹងប៉ុន្តែអ្វីដែលសំខាន់គឺយើងត្រូវធ្វើតាមដំណាក់កាលដំណាក់កាលហ្នឹងតាមជំនួយរបស់យើងបាទដូចយើងត្រាប់ទៅផ្សាយក្រុមរវងនេះក្នុងពេញហ្នឹងគឺយើងអាចជំនុំមកលិរឡានឹងជាផ្នែកផ្សាយប្រដោះសំនឹងបានបាទសម្បត្តិកម្មជាតិហ្នឹងណាទីពិតយើងអាចចាត់ពិគ្រោះទៅពីទឹកសកម្មខែអតីតបានទេបាត់ត្រង់តែមកយើងអាចចាយប្រដោះសំនឹងនៅក្នុងពលរដ្ឋជីវិតបាន ការបញ្ជាក់នេះសូមបបអូនជឿជាក់ហើយថាយើងនឹងធ្វើអ្វីៗគឺសម្រាប់ប្រយោជន៍របស់អង្គជាប្រទេសរបស់កណបៈសង្គ្រោះជាតិថាបើសិនជាទូទួលមួយគ្រប់គ្រងមិនបានធ្វើមិនបានហើយចុះសម្បងគ្រប់គ្រងប្រទេសជាតិយ៉ាងម៉េចអានឹងអាចបង្ហាញទៅវិញទៀតបើសិនជាគាត់ចេញទៅហើយគាត់សម្រាប់ការមិនល្អអានឹងគាត់កែលខាងនិយាយប្រកែរដ្ឋសន្យាគាត់មិនអាចធ្វើការអានឹងបង្ហាញអំពីសមត្ថភាពនៃការគ្រប់គ្រងគ្រាន់តែទូទួលមួយធ្វើម
ប្រព័ន្ធនយោបាយឡាវទេបាទដល់ពេលនេះហើយក៏ស្ថានភាពនយោបាយនឹងមានការធូរស្រាលទេជាងទៅថាពុកជួទួយនឹងនៅតែត្រូវបានគេចាប់ពង្រត់ហើយការរឿងរ៉ាវច្រើនទៀតដែលធ្វើឲ្យពុកនឹងមិនអាចទៅបានហ្នឹងសញ្ញាភាពនយោបាយធូរស្រាលហើយខ្ញុំគិតថានឹងអាចទៅមួយចា៎ ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr កម្មវិធីនេះសហការឧបត្ថម្ភដោយអសតគីណាល់គីណាល់មួយសម្រាប់ការជឿចុកចាប់មួយគីណាល់ហ្វុងសម្រាប់បំបត្តិការជឿចុកចាប់ដោយតន្ត្រាដូចជាឈឺពោះឈឺពោះវៀននិងឈឺស្បូនពិសេសស្ថានអន្តរជាតិអាមេរិកអេអាយអាយបណ្ដុះបណ្ដាលថ្នាក់ភាសាអង់គ្លេសនិងចិនគ្រប់កម្រិតជួយឈ្មោះជូរៀនវគ្គសិក្សាថ្មីចាប់ពីថ្ងៃទី13ខែមីនាឆ្នាំ2015ពីនេះតទៅ សិនបេងយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនឹងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគំនិតរីចម្រើននិងសកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ការពីម្សិលមិញតុលាការកំពូលបានសម្រេចច្រានចោលបណ្ដឹងសាស្ត្រទុកចំពោះការស្នើសុំនៅក្រៅខុំរបស់មន្ត្រីអង្គការអាត់ហុកបួនអ្នកនេះមិនមែនជាលើកទីមួយទេដែលតុលាការខ្មែរសម្រេចមិនអោយមន្ត្រីសង្គមស៊ីវិលអាចនៅក្រៅខុំបាននេះពេលកន្លងទៅសូម្បីតែសកម្មជននយោបាយមួយចំនួននិងមន្ត្រីសិទ្ធិមនុស្សផ្សេងទៀតក៏លំបាកស្នើសុំនៅក្រៅខុំបានដែរតើហេតុអ្វីបានជាដូច្នេះសូមស្ដាប់ហេតុនោះដែរ ជាការសង្កេតរាល់មន្ត្រីអង្គការសង្គមស៊ីវិលឬសកម្មជននយោបាយអាចទៅត្រូវបានចាប់ខ្លួនដាក់ពន្ធនាគារហើយគឺគេកម្រនឹងឃើញបានដោះលែងឲ្យនៅក្រៅឃុំវិញណាបើទោះបីជាមានការស្នើសុំនៅក្រៅឃុំតាំងតែពីសាលាដំបងសាលាឧទ្ធររហូតដល់តុលាការកំពូលក៏ដោយចុះជាក់ស្ដែងការសម្រេចច្រានចោលបណ្ដឹងសាទុករបស់មន្ត្រីអង្គការអាត់ហុកទាំង4រូបគឺជាឧទាហរណ៍ស្រាប់នេះ គណៈមន្ត្រីគិតរាប់ទៅដល់ករណីស្នើសុំនៅក្រៅឃុំរបស់សកម្មជននយោបាយដូចជាលោកមីសវណ្ណារាព្រឹកសមាជិកហុងសុហួរអ្នកតំណាងរាជអ៊ុំសំអានសកម្មជនដីធ្លីទេវនីរួមទាំងអ្នកទូបផ្សេងទៀតដែលគេហៅបញ្ចូលគ្នាថាអ្នកទូនយោបាយចំពោះអ្នកតាមដានការអភិវឌ្ឍសង្គមនិងចំពោះមេធាវីការពារក្តីឲ្យមន្ត្រីសង្គមស៊ីវិលទាំង4អ្នកនោះ ការឃុំខ្លួនបណ្ដោះអាសន្នទៅលើកូនក្តីរបស់ខ្លួនរហូតទៅដល់ជាង10ខែមកនេះគឺជាការរំលោភនីតិវិធីត្បិតថាបើតាមច្បាប់
ការឃុំខ្លួនបណ្ដោះអាសន្នគឺយ៉ាងយូរត្រឹមតែ4ខែសម្រាប់បទល្មើសមិនឆឹមឬត្រឹម6ខែសម្រាប់បទល្មើសអូក្រិដ្ឋនៅក្នុងរយៈពេលនេះចៅក្រមស៊ើបសួរត្រូវសម្រេចថាត្រូវដោះលែងជនត្រូវចោទជាបណ្ដោះអាសន្នឬមួយក៏ត្រូវបញ្ជូនសំណុំរឿងទៅជំនុំជម្រះក៏ប៉ុន្តែការឃុំខ្លួនមន្ត្រីអាតហុករហូតដល់ជាង10ខែមកនេះ គឺលើសពេលហើយគឺឃើញថារំលោភសិទ្ធិរបស់ជនចោទចោតយ៉ាងពិតប្រាកដមែននេះបើក្រាន់តែមើលតែមួយភ្លែតក៏ប៉ុន្តែបើផ្អែកទៅតាមក្រមនីតិវិធីប្រមត្តានមាត្រា 208ប៉ុន្តែពេលនៃការឃុំខ្លួនបណ្ដោះអាសន្នរហូតដល់18ខែឬមួយឆ្នាំកន្លងឯណោះយ៉ាងណាក៏ដោយការដាក់អាចពន្យាពេលការឃុំខ្លួនបណ្ដោះអាសន្នទៅបានគឺទាល់តែបទល្មើសនោះត្រូវផ្ដន្ទាទោសដាក់គុកស្មើឬលើសពីមួយឆ្នាំឧទាហរណ៍ជាក់ស្ដែងបទល្មើសសូកប៉ាន់សាក់សីជាបទល្មើសឧក្រិដ្ឋដែលត្រូវធ្លាក់ទៅលើសកម្មជនសង្គមស៊ីវិលទាំង4រូបនោះគឺផ្អែកតាមមាត្រា 543ในกรมในเตวิธีประมตวนจุมพูจุนตรายชาวบาตลากาโรคเคยทำมีนกับหอกเปิดแม้นคือตรายประดันเตียโตดับปุ่นตะเนียกี้ปีพรำเตยดับชนำโดยชนะบาปีเน็ตเมื่อแต่เลือดตะเพียบฉบับจุมพูเรื่องเทระเวียในการคุมพลวนมาดาวสานนี้คือตลากาเนื้อแต่มีนไฮพอลฉบับเรื่องม้อมดับใบเชนอมนายคุมแข็งปุ่กีบานต่อติดเตียพอตัวเตวิญ บ่เมื่อตามตึดตะเพียบนโยบายนั่งปีนัดจมพัวดามจอมในสายเรืองได้เชี่ยนตะดอกาจับคลุนปุ่กเกนุวิ้งคือเวดดอเจนปีเรื่องอัศรเพลเพชรบบประเทศกระดาปะสังกรุจิตจมวยนังเนรีมันเนะชมุสไรมมแต่บานโอ้มันลายระโหดเชี่ยนตะดอกายกไม่คมมันเนะมันไตรโกโจบอมันเนะนั่งมันไตรองการสุขุมสิเวลดอนตะบุญเนะเตยยอดปุ่นตะนีกีก็ประธานอภินิ ស្រីមុំក៏រួចខ្លួនមេខុមម្នាក់នោះក៏ត្រូវដោះលែងហើយលោកកឹមសុខាក៏ត្រូវមានសេរីភាពចេញពីបន្ទប់4ម៉ែត្រ4ជ្រុងនៅឡើយតែមន្ត្រីសង្គមស៊ីវិល4នាក់និងមន្ត្រីកោជបមួយនាក់ដែលបន្តជាប់នៅក្នុងពន្ធនាគារចំពោះអ្នកតាមដានការអភិវឌ្ឍសង្គមនិងចំពោះអ្នកច្បាប់មួយចំនួនគឺជាការគួរឲ្យភ្ញាក់ផ្អើលខ្លះដែរដែលនៅក្នុងសំណុំរឿងនៃដើមហេតុតែមួយបុគ្គលខ្លះត្រូវបានដោះលែងយ៉ាងងាយស្រួលតែអ្នកខ្លះទៀត គឺត្រូវបន្តជាប់នៅក្នុងចម្រឹងដែកនៅឡើយដល់ចំណុចនេះសួរថាហេតុអ្វីមិនសម្រេចឲ្យពួកគេទាំងនោះអាចសុំនៅក្រៅឃុំបណ្ដោះអាសន្នហើយចាំការកោះហៅសួរឆ្លើយតតាំងគ្នាតាមផ្លូវតុលាការតទៅទៀតទៅចម្លើយនេះសំណួរនេះគឺមាននៅក្នុងមាត្រា 208នៃក្រមនីតិវិធីប្រមត្តានគឺមូលហេតុនៃការឃុំខ្លួនបណ្ដោះអាសន្នដែលមានការចាំបាច់6ចំណុច ទី1ដើម្បីបញ្ចប់បទល្មើសឬបង្ការបទល្មើសកុំឲ្យកើតមានជាថ្មីទី2ដើម្បីរៀបរៀងកុំឲ្យមានការគៀបសង្កត់ទៅលើសាក្សីឬជនរងគ្រោះឬដើម្បីរៀបរៀងកុំឲ្យមានការត្រូវរើគ្នារវាងជនត្រូវចោតនិងអ្នកសមគំនិតទី3ដើម្បីរក្សាភស្តុតាងនិងតម្រុយជាសម្ភារៈទី4ដើម្បីធានារក្សាជនត្រូវចោតទុកជូនតុលាការចាត់ការតាមនីតិវិធី ទី5ដើម្បីការពារសន្តិសុខជូនជនត្រូវចោតនិងទី6ដើម្បីធានារក្សាសណ្ដាប់ធ្នាប់សាធារណៈកុំឲ្យមានការច្របូកច្របល់ដែលបណ្ដាលមកពីបទល្មើសហើយមូលហេតុធំផ្សេងទៀតគឺទំនងជាខ្លាចក្រែងជនត្រូវចោតរត់ភៀសខ្លួនទៅបរទេសផុតពីដែនសមត្ថកិច្ចរបស់តុលាការក្នុងស្រុកក៏ប៉ុន្តែបើតាមភាពពិតជាក់ស្ដែងទោះបីជាជនត្រូវចោតមានស្លាប់ហោះក៏ស្ទើរតែហើរពុំរួចដែរត្បិតថានៅកម្ពុជាសូម្បីតែនារីម្នាក់ ហោះហើរចិញ្ចូលទៅតាមមកណាជាមួយនឹងអ្នកណាក៏ត្រូវបានគេស៊ើបដឹងគ្រប់តែទាំងអស់ដូច្នេះគឺគ្មានអ្វីត្រូវព្រួយបារម្ភនោះទេចំណែកចំពោះសកម្មជនសិទ្ធិមនុស្សទាំងអស់នោះវិញគឺប្រកាសជាបានចេះដឹងច្បាប់ទម្លាប់គួរសមដែរហើយដែលទំនងជាមិនអាចគេចវេះពីការកោះហៅរបស់តុលាការបាននោះទេនៅក្នុងការសាកសួរនោះឡើយប្រសិនបើពួកគេអាចរស់នៅក្រៅឃុំពិតមែននោះ ទស្សនៈព្រឹត្តិការណ៍ពិភពលោក
ទីហ៊ានជួនជាតិយ៉ូដានីមួយរូបដែលបានបាញ់សម្លាប់ក្មេងស្រីសិស្សសាលាអ៊ីស្រាអែលប្រាំពីររូបកាលពីម្ភៃឆ្នាំមុនត្រូវបានអញ្ញាធិការយ៉ូដានីដោះលែងពីពន្ធនាគារកាលពីថ្ងៃអាទិត្យបន្ទាប់ពីបានជាប់គុកម្ភៃឆ្នាំស្របតាមទោសរបស់ខ្លួនមកនៅអ៊ីស្រាអែលសព្វព័ត៌មានទូរទស្សន៍បានប្រតិកម្មចុះផ្សាយការដោះលែងទីហ៊ានយ៉ូដានីរូបនេះគ្រួសារកូម៉ារីរងគ្រោះអ៊ីស្រាអែលបានប្រតិកម្មខឹងសម្បាខណៈរដ
ដែលបានចាប់ខ្លួនអ្នកនោះគឺលោកសូដានីបានដោះលែងទាហានជាតិខ្លួនមួយរូបឈ្មោះថាអាម៉ាត់ដាកាំសេកអាយុ46ឆ្នាំទាហានរូបនេះជាប់ចោទពីបទសម្លាប់ក្មេងស្រីសិស្សសាលាអ៊ីស្រាអែល7នាក់និងបង្ករបួសដល់មនុស្ស5នាក់កាលពីខែមីនាឆ្នាំ1990នៅអូឈៀនមួយកន្លែងជាប់ព្រំដែនសូដានីអ៊ីស្រាអែល កាលនោះសាលាអ៊ីស្រាអែលបានធ្វើទស្សនកិច្ចនៅអូឈៀនមួយនាទីនោះកាលនោះតុលាការយោធាសូដានីបានកាត់ទោសឲ្យទាហានដាកាំសេកជាប់ទោស20ឆ្នាំក្នុងពន្ធនាគារតុលាការបានលើកឡើងថាគាត់នេះមានបញ្ហាសតិមិននឹងនោះ20ឆ្នាំកន្លងផុតទៅកាលពីថ្ងៃអាទិត្យក្រោយចេញពីពន្ធនាគារក្បួនរថយន្តជាងដប់បានដឹកដង្ហែទាហានដាកាំសេកទៅផ្ទះរបស់គាត់វិញយោងតាមរូបភាពវីដេអូដែលចុះផ្សាយក្នុងបណ្ដាញសង្គមការដោះលែងនេះត្រូវបានគេអបអរយ៉ាងគគ
ចំនួនមនុស្សច្រើនអ្នកដែលគាំទ្ររូបគាត់ សាព័ត៌មាននៅអ៊ីស្រាអែលបាននាំគ្នាចុះផ្សាយពីការដោះលែងទាហានឃាតករសូដានីដាកាំសិកគ្រួសារក្មេងៗរងគ្រោះបានប្រតិកម្មលើកឡើងថាការដោះលែងទាហានរូបនេះមិនបានសងជីវិតកូនស្រីទាំង7នាក់ដែលស្លាប់កាលពី20ឆ្នាំមកវិញទេគ្រួសារក្មេងៗអ៊ីស្រាអែលដែលរងគ្រោះខ្លះទៀតលើកឡើងថាទាហានរូបនេះក្រោយសម្លាប់ក្មេងស្រីអ៊ីស្រាអែលកាលនោះ ត្រូវបានសភាសូដានីចាត់ទុកថាជាវរៈជនទៀតផងគ្រួសារក្មេងស្រីរងគ្រោះអ៊ីស្រាអែលប្រតិកម្មរហូតខឹងសម្បាជាមួយរដ្ឋាភិបាលអ៊ីស្រាអែលព្រោះកាលពី20ឆ្នាំមុនហេតុអ្វីក៏អ៊ីស្រាអែលមិនព្រមស្ទាក់សុំឲ្យសូដានីដាក់ទោសទាហានឃាតកររូបនេះឲ្យជាប់គុករហូតអស់មួយជីវិតតែម្ដងទៅកុំឲ្យចេញមកវិញបានព្រោះបើទាហាននេះស្ទាក់មិននឹងនោះច្បាស់ជាអាចមកសម្លាប់ជនជាតិអ៊ីស្រាអែលផ្សេងៗទៀតថ្ងៃណាមួយទៀតមិនខ
ងស្រុកសូដានីយ៉ាងប្រងើយទៅវិញមើលទៅរដ្ឋាភិបាលអ៊ីស្រាអែលខ្លួនឯងវិញទៀតដូចជាស្ងប់ស្ងាត់មិនប្រតិកម្មឬធ្វើអ្វីប្រឆាំងនឹងការដោះលែងឃាតករនេះសោះកាលពី20ឆ្នាំមុនទាហានរូបនេះបានលើកឡើងថាបានសម្លាប់ក្មេងៗទាំងនេះដោយសារតែពួកក្មេងៗចំអោះឲ្យគាត់ពេលគាត់កំពុងធ្វើការបន់ស្រន់ការសម្រេចកាត់ទោសឲ្យគាត់ជាប់គុក20ឆ្នាំដោយលើកឡើងថាគាត់មានសតិមិនស្រួលប៉ុន្តែបើមើលតាមជាក់ស្ដែងទាហានសូដានីដាកំសេនេះដូចជាមនុស្សជ្រុលនិយមប្រឆាំងអ៊ីស្រាអែលច្រើនជាងជាក់ស្ដែងទាហានរូបនេះបានលើកឡើងថាមិនសោកស្ដាយនឹងទង្វើរបស់គាត់កាលនោះទេលើកពីនេះទៀតសារព័ត៌មានបាននិយាយជាមួយគាត់ពីករណីដែលអ៊ីស្រាអែលអាចប៉ុនប៉ងធ្វើឃាតលើរូបគាត់តែគាត់វិញបែរជាលើកឡើងថាអ៊ីស្រាអែលជាកាកសំណល់មនុស្សហើយកាកសំណល់ទាំងនេះត្រូវតែដុតនិងកប់ចោលអាចលើកឡើងរហូតដល់ថ្នាក់នេះមានន័យថាទាហានរូបនេះជាជនជ្រុលនិយមប្រឆាំងអ៊ីស្រាអែលច្រើនជាជាងជាមនុស្សមានសតិមិននឹងនោះដូចដែលបានអះអាងកាលពីពេលកាត់ទោសគាត់20ឆ្នាំមុនការដែលរដ្ឋាភិបាលអ៊ីស្រាអែលស្ងប់ស្ងាត់ចំពោះការដោះលែងទាហានឃាតករជនជាតិសូដានីអាចដោយសារអ៊ីស្រាអែលចង់រក្សាទំនាក់ទំនងការទូតកិច្ចសហប្រតិបត្តិការជាមួយសូដានីដែរដើម្បីរក្សាស្ថិរភាពក្នុងតំបន់គេចាំថាហេតុការណ៍សម្រាប់ក្មេងស្រីសិស្សសាលាអ៊ីស្រាអែលទាំង7រូបកាលពីឆ្នាំ1997គឺកាត់ឡើង3ឆ្នាំប៉ុណ្ណោះក្រោយសូដានីនិងអ៊ីស្រាអែលចុះសន្ធិសញ្ញាសន្តិភាពជាមួយគ្នាព្រះមហាក្សត្រហ៊ូសែនដែលបានចុះហត្ថលេខាលើសន្ធិសញ្ញានេះជាមួយសូដានីមានការទើសចិត្តខ្លាំងណាស់ក្រោយហេតុការណ៍ទាហានដាកំសេះបាញ់សម្លាប់ក្មេងស្រីស្រីអ៊ីស្រាអែលស្ដេចសូដានីបានផ្អាកទស្សនកិច្ចនៅអឺរ៉ុបនិងបានធ្វើដំណើរទៅជួបផ្ទាល់នឹងគ្រួសារក្មេងស្រីរងគ្រោះដល់ទឹកដីអ៊ីស្រាអែលតែម្ដងដើម្បីចូលរួមរំលែកទុក្ខសោកពួកគេសូដានីបានចេញថ្លែងសងជំងឺចិត្តគ្រួសារក្មេងៗរងគ្រោះទាំងនេះអ៊ីស្រាអែលប្រហែលមិនអាចភ្លេចទង្វើរបស់អតីតមហាក្សត្រសូដានីដ៏ធំធេងម្អងនេះទីពិសេសទៀតត្បិតថាបច្ចុប្បន្នសូដានីមិនពេញចិត្តនឹងអាណានិគមអ៊ីស្រាអែលនៅប៉ាឡេស្ទីនក៏អញ្ញាធិបតេយ្យសូដានីនិងអ៊ីស្រាអែលសហការគ្នាស្អិតរមួតផ្ដោះប្ដូរព័ត៌មានគ្នាទៅវិញទៅមកជាព័ត៌មានតាក់ទងនឹងក្រុមភារវជនផ្សេងៗក្នុងនោះមានក្រុមភារវជនរដ្ឋអ៊ីស្លាមផងដែរ
ពេលខ្លះសូដានីថែមទាំងជួយអ៊ីស្រាអែលក្នុងទំនាក់ទំនងជាមួយប្រទេសផ្សេងៗដែលស្អប់អ៊ីស្រាអែលទៀតផងអ៊ីស្រាអែលមិនអាចឃ្លាតទង្វើល្អរបស់សូដានីចំពោះខ្លួនទេហើយរឹតតែមិនអាចទៅបង្កកំហឹងឬធ្វើអ្វីហួសហេតុដោយសារតែទាហានសូដានីរូបនោះត្រូវបានដោះលែងដែរមុននឹងចេញពីគុកទាហានរូបនេះបានជាប់ពន្ធនាគារ 20ឆ្នាំរួចហើយទាហានឃាតករសម្លាប់ក្មេងស្រីសិស្សសាលាអ៊ីស្រាអែលប្រាំពីររូបជាទាហានជ្រុលនិយមមួយរូបប
ទេសនាសាព័ត៌មាននៅក្នុងនាទីទេសនាសាព័ត៌មានរបស់យើងនៅថ្ងៃនេះគឺជាការរៀបចំជូនដោយសឹងភារៈសូមអញ្ជើញស្ដាប់នៅថ្ងៃអង្គារនេះកសាតចេញផ្សាយជាខាមរៈភាសាបានចាប់យកគ្រឿងផ្សេងៗគ្នាដាក់នៅលើទំព័រមុខរបស់ខ្លួនសម្រាប់ភ្នំពេញប៉ុស្តិ៍នៅព្រឹកនេះបានលើកយករឿងអ្នកជំនាញប្រមានពីហានិភ័យរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុខណៈការប្រាក់ត្រូវបានបន្ទាប តាមរចនាជើងនេះគឺសារភ្នំពេញប៉ុស្តិ៍បានសរសេររៀបរាប់សាច់រឿងរបស់ខ្លួនថាប្រតិកម្មតបវិញបានចេញបន្តបន្ទាប់ក្នុងចំណោមអ្នកជំនាញក៏ដូចជាអ្នកដែលយល់ដឹងពីវិស័យហិរញ្ញវត្ថុភ្នំពេញប៉ុស្តិ៍បានលើកឡើងពីទស្សនៈយល់ឃើញមួយចំនួនពីបណ្ដាញសង្គមចំពោះការកំណត់អត្រាការប្រាក់នេះថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងជួយវិបត្តិខណៈអាជ្ញាធរហិរញ្ញវត្ថុកម្ពុជាបានដាក់ពីដានអត្រាការប្រាក់កម្ចីមិនអោយ
ក្រសួងការបរទេសបានចាប់យករឿងនេះមកចោទប្រកាន់ក្រសួងការបរទេសនិងអន្តរការគមរបស់ធនធានគីជិនៅកម្ពុជាលើអត្រាការប្រាក់កម្ចីនៅពេលនេះត្រូវបានគេមើលឃើញថាបានធ្វើឡើងមួយថ្ងៃបន្ទាប់ពីរដ្ឋមន្ត្រីការពារជាតិលោកទៀបាញ់បានលើកឡើងថារដ្ឋាភិបាលនិងអន្តរការគមបន្ទាបអត្រាការប្រាក់កម្ចីនៅលើទំព័រកសែតកម្ពុឌីដេលីក៏បានចាប់យករឿងនេះមកចោទប្រកាន់ក្នុងទំព័រកសែតរបស់ខ្លួនដែរកសែតនេះបានដកស្រង់ការយល់ឃើញរបស់លោកជ
ខ្មែរថាបានសរសេរសាច់រឿងរបស់ខ្លួនថាតុលាការកំពូលកាលពីថ្ងៃសៅរ៍មិញបានសម្រេចដំកល់សាលីការបស់សាលាទោសទុកជាបានការពាក់ព័ន្ធនឹងការពន្យាពេលឃុំខ្លួនមន្ត្រីសិទ្ធិមនុស្សសមាគមអាតហុកបួនរូបដោយសំអាងថាសំណុំរឿងនេះកំពុងស្ថិតនៅក្នុងដំណាក់កាលស៊ើបអង្កេតនិងជាបទអក្រក់ដែលមិនអាចឲ្យជូនត្រូវចាប់នៅក្រៅឃុំបានទេកាសែតខ្មែរថាបានដកស្រង់ការលើកឡើងរបស់លោកឡាវជុនភីមេធាវីការពីក្តីឲ្យមន្ត្រីសមាគមអាតហ
ដែលបានសុំនៅក្រៅឃុំរបស់មន្ត្រីអាតហុកទាំងបួនរូបក្រោមហេតុផលថាអ្វីដែលចៅក្រមសិទ្ធិអង្កេតបានសម្រេចពញៀពេលនៃការឃុំខ្លួនមន្ត្រីសិទ្ធិមនុស្សបន្ថែមប្រាំមួយខែទៀតនោះពិតជាត្រឹមត្រូវព្រោះសំណុំរឿងនេះជាបទអក្រិតហើយបើសិនជាជនត្រូវចោទនៅក្រៅឃុំនោះនឹងបារម្ភថាពួកគាត់ធ្វើឲ្យប៉ះពាល់ដល់ស្ថិរភាពសង្គមឬអាចតិចខ្លួន ចំណែកកាសែតភ្នំពេញពោះវិញបានដកស្រង់ការលើកឡើងរបស់ប្រធានគ្រប់គ្រងផ្នែកអង្គការលីកាដូលោកអំសំអាតដែលឃ្លាំមើលករណីនេះថាលោកសំដែងការសោកស្ដាយចំពោះសារលិកាអរបស់តុលាការកំពូលដែលមិនអនុញ្ញាតឲ្យមន្ត្រីសិទ្ធិមនុស្សនៅក្រៅឃុំក្រៅពីរឿងនេះនៅលើកាសែតខ្មែរថាវិញបានចាប់អារម្មណ៍រឿងវិស័យកាត់ដេរនៅកម្ពុជាខ្មែរថាបានសរសេរថាជីម៉ាក់បារម្ភចំណុចអវិជ្ជមានកើតមានពេលបាក់ប្រាក់ខែ1ខែ 2 ដកដល់កម្មកកផ្នែកតាមបានសរសេរសាច់រឿងរបស់ខ្លួនថាសមាគមរោងចក្រកាត់ដេរនៅកម្ពុជាបានបង្ហាញការព្រួយបារម្ភចំពោះចំណុចអវិជ្ជមានមួយចំនួនដែលអាចកើតឡើងនៅពេលដែលថ្នាក់ដឹកនាំក្រសួងកាងារបានជូនដំណឹងពីការជំរុញឲ្យនយោជកអនុវត្តនឹងការបាក់ប្រាក់ឈ្នួលពីដងក្នុងមួយខែជូនដល់កម្មកកបើតាមកាសែតខ្មែរថាសមាគមរោងចក្របានស្នើទៅដល់ក្រសួងឲ្យមានការពិភាក្សាដើម្បីកំណត់រយៈពេលអនុគ្រោះសម្រាប់ការរៀបចំខ្លួន មុនពេលអនុវត្តផងដែរនៅលើកាសែតភ្នំពេញប៉ុស្តិ៍ក៏បានចុះផ្សាយរឿងនយោបាយដែរដោយកាសែតនេះបានសរសេរថា CPP និង CNRP ចំពោះនយោបាយមានចរិតញុះញង់និងប្រមាថ
ភ្នំពេញពោះបានសរសេរដោយដកស្រង់ការអះអាងរបស់គណៈបកកណ្ដាលអាជ្ញាគណៈបកនិងដាក់ពាក្យប្តឹងភ្លាមប្រសិនបើក្រសួងមកផ្ទៃមិនបានចាត់វិធានការទៅលើគណៈបកប្រឆាំងដែលបានប្រើពាក្យស្លោកនយោបាយដែលត្រូវបានចាត់ទុកថាជាការញុះញង់និងប្រមាថ ក្រៅពីរឿងរ៉ាវសំខាន់ៗទាំងអស់នេះយើងក្រឡេកទៅមើលកាសែតដែលមាននានាការទៅរករដ្ឋាភិបាលវិញនៅលើទំព័រកាសែតកម្ពុជាថ្មីព្រឹកនេះបានលើកយកការលើកឡើងរបស់អ្នកនាំពាក្យរដ្ឋាភិបាលថាការប៉ុនប៉ងផ្សាយខ្សែវីដេអូរឿងឃាតកម្មលោកបណ្ឌិតកាមលីថាជាការដុតកម្ដៅបញ្ហា កម្ពុជាថ្មីសរសេរបន្តថាក្រុមយុវជនសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរកាលពីរសៀលថ្ងៃអាទិត្យទី12មីនាគ្រោងចាប់ផ្សាយខ្សែវីដេអូមួយដែលស្នាក់ការរបស់ខ្លួនតាក់ទងនឹងករណីឃាតកម្មលើលោកបណ្ឌិតកាមលីប៉ុន្តែសកម្មភាពនេះត្រូវបានរៀបរៀងពីសំណាក់អាជ្ញាធរដោយសម្អាងថាគម្រោងចាប់ផ្សាយខ្សែវីដេអូនោះគ្មានច្បាប់អនុញ្ញាតក្រៅពីរឿងនេះកាសែតស្មីកម្ពុជាបានលើកយករឿងក្រុមឧត្តមមន្ត្រីនៃគណៈកម្
ដោយលោកសុកអេសានយល់ថាការបរាជ័យរបស់មន្ត្រីនៃគណៈកម្មការចម្រោះកម្ពុជាវៀតណាមបានបាក់កិច្ចប្រជុំជាផ្លូវការកាលពីព្រឹកថ្ងៃទី13ខែមីនាម្សិលមិញនៅទីស្តីការក្រសួងការបរទេសកម្ពុជាបាទតាមដែលស្មីកម្ពុជាកិច្ចប្រជុំនោះផ្ដោតជាសំខាន់លើកិច្ចសហប្រតិបត្តិការនិងការអភិវឌ្ឍរវាងបណ្ដាប្រទេសជាប់ព្រំដែនកម្ពុជាវៀតណាម កាលពីឱកាសទិវានារីអន្តរជាតិកន្លងទៅថ្មីៗនេះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានរៀបចំការតាំងពិព័រណ៍ពីសកម្មជនសិទ្ធិមនុស្សអ្នកការពារបរិស្ថានជាស្ត្រីចិត្តម20នាក់ស្ត្រីសកម្មជនសិទ្ធិមនុស្សទាំងនោះមកពីខេត្តនានាទូទាំងប្រទេសរួមទាំងអ្នកស្រីលឹមមូនីអ្នកស្រីទេវនីផងដែរបាទតាមអ្នករៀបរាប់ការខ្លែងខ្លួនជាសកម្មជនសិទ្ធិមនុស្សរបស់ស្ត្រីទាំងនេះភាគច្រើនកើតចេញពីការដែលពួកគាត់ទទួលរងដោយផ
ដែលស្ថាប័ននេះលើកយកមកបង្ហាញតាំងពីពណ៌នៅពេលនេះទំនងជាពួកគាត់ទាំងនោះជាស្ត្រីឆ្នើមដែលបានពុះពៀតតស៊ូការពារសិទ្ធិមនុស្សស្ត្រីជិត 20 ដែលស៊ីស៊ីអេអេចអរផ្ដិតរូបថតហើយបានសរសេរពីប្រវត្តិមកបង្ហាញជាសាធារណៈនេះមានបុគ្គលិកអង្គការសិទ្ធិមនុស្សដែលមានដូចជាអ្នកស្រីលឹមមនីបុគ្គលិករបស់អង្គការសិទ្ធិមនុស្សអាត់ហុកអ្នកស្រីទេបនីសកម្មជនស្ត្រីបង្កក់ដែលកំពុងជាប់ឃុំជាដើមព្រមទាំងអ្នកការពារសិទ្ធិមនុស្សបរិស្ថានតាមសហគមន៍ទូទាំងប្រទេសផងដែរ អ្នកស្រីណាក់សុភីមកពីខេត្តកោះកុងជាបុគ្គលម្នាក់នៅក្នុងចំណោមស្ត្រីឆ្នើមជិត20នាក់នោះអ្នកស្រីបាននិយាយថាគាត់បានផ្ដើមតស៊ូការពារសិទ្ធិមនុស្សនិងចូលរួមការពារធនធានធម្មជាតិនៅក្នុងខេត្តកោះកុងបន្ទាប់ពីអាជ្ញាធរខេត្តជាប់សម្ងាត់មួយនេះចាប់ខ្លួនយុវជនការពារបរិស្ថានចំនួន3នាក់កាលពីពាក់កណ្ដាលឆ្នាំ2018 ដោយយល់ដូច្នេះអ្នកស្រីណាក់សុភីរួមនឹងបរតផ្សេងទៀត បានរួមគ្នាតស៊ូតវ៉ាជាមួយនឹងអាជ្ញាធរចំពោះការឃុំខ្លួនសកម្មជនបរិស្ថាននៃអង្គការមេដាធម្មជាតិរឿងរ៉ាវតស៊ូមានរយៈពេលជាង1ឆ្នាំដើម្បីជំរុញឲ្យតុលាការដោះលែងអ្នកការពារបរិស្ថានពិតជាមានច្រើនក៏ប៉ុន្តែសូមលោកអ្នកស្ដាប់ការរៀបរាប់ខ្លះៗរបស់ស្ត្រីអ្នកការពារសិទ្ធិមនុស្សដែលលេចធ្លោនៅក្នុងខេត្តកោះកុងម្នាក់នេះ ไปเนี่ยในรถน้องก่อนเลยดีไปรวมรวมคืนนี้ต้องเก็บค่าเครื่องไปค่าเครื่องดาวตั้งปีก่อนเสียเกียร์มาดาวควอดซ่าควอดซ่าให้มาดาวลูกหลานกันได้ค่าเครื่องตัวไปเก็บไว้เก็บไปเก็บเลิศด้วยใจด้วยใจอย่างไม่ใจอย่างมาเรียทอยจังจังในไงตีไปที่ไทยบ่มไหวไปแต่ไปจ้างจ้างในตีดำเปิลอันเปิลในตีดำบุญยังเติร์ด
ជាជនរងគ្រោះបញ្ហាដីធ្លីតាំងពីឆ្នាំ2006បានជំរុញឲ្យស្ត្រីមានផ្ទះម្នាក់ទៀតនៅក្នុងខេត្តកោះកុងនេះដែរបានក្លាយជាសកម្មជនសិទ្ធិមនុស្សហើយត្រូវបានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលើកយកមកបង្ហាញនៅក្នុងថ្ងៃទី20នារីនោះដែរគឺអ្នកស្រីថៅញឿអ្នកស្រីថៅញឿបានក្លាយជាសកម្មជនសិទ្ធិមនុស្សដោយសារតែគេបានមករំលោភដីរបស់គាត់ ក្រៅពីការជួយចាប់ខ្លួនឯងសកម្មជនសិទ្ធិមនុស្សនៅមូលដ្ឋានលោកនេះកាន់តែដកដួចំពោះការចាប់ដាក់ឃុំទៅលើសកម្មជនសិទ្ធិមនុស្សដែលមានអ្នកស្រីលឹមមនីលោកនីចារិយាលោកនៃវងដាលោកយីសុកសាននិងលោកនីសុខាពីសំណាក់អាជ្ញាធរនោះ អ្វីដែលយើងឈឺចាប់ហើយមានការប្រកឈរឡើងទៀមទាតស៊ូដោយឆន្ទៈរបៀបនេះគឺដោយសារតែការរំលោភយកដីធ្លីដោយមិនមានដំណោះស្រាយឲ្យជាពលរដ្ឋយើងនឹងអញ្ចឹងការឈឺចាប់ទាំងនេះគឺជារឿងប៉ះពាល់ដល់សង្គមធ្ងន់ធ្ងរហើយធ្វើឲ្យខ្ញុំមានអារម្មណ៍ឈឺចាប់ហើយតែងតែបំលមើលដល់រឿងសង្គមនានាដូចយ៉ាងដូចបងប្រាំអ្នកបានវិញនេះគឺ ខ្ញុំស្គាល់គាត់យ៉ាងច្បាស់គឺគាត់ត្រង់តែជាអង្គការសង្គមស៊ីវិលមួយដែលជាអ្នកបំរើការងារផលប្រយោជន៍ទូទៅសាធារណៈជាពលរដ្ឋដែលរងផលប៉ះពាល់ឬក៏អ្នកទន់ខ្សោយទេហើយខ្ញុំឃើញវីដេអូម្បាញ់មិញនេះដាក់ខ្នោះហាក់បីដូចជាជិតមកកិនអញ្ចឹងធ្វើឲ្យបង្កើនការជឿជាក់នេះដល់ខ្ញុំជឿជាក់ថារងឯងខ្ញុំចុះ ជីវភាពក្រីក្រលំបាកមែនទែនចំណុចសំខាន់គឺមានហិង្សាក្នុងគ្រួសារជាដើមគ្រួសារពួកយើងមានវ័យធំគ្នាមានលក្ខណៈប្រុសប្រាសមានរៀនធំទៅប្រទេសចិនបាត់លក្ខណៈកំពុងតែប្រឈមនឹងការបាក់បែកគ្នាហើយដោយខ្ញុំមានជំងឺខ្ញុំជួយជាពិសេសខិតខាំងបាត់បង់ស្មារតីតាមអស់ជាស្ត្រីម្នាក់ទៀតមកពីខេត្ត ពោធិ៍សាត់គាត់បានក្លាយជាសកម្មជនកាលពីសិទ្ធិមនុស្សជិតដប់ឆ្នាំមកហើយមូលហេតុអ្វីបានធ្វើឲ្យស្ត្រីមានផ្ទះរូបនេះក្លាយជាសកម្មជនសិទ្ធិមនុស្សដែរនោះក៏ដោយសារតែដីរបស់គាត់ត្រូវបានក្រុមហ៊ុនឯកជនរំលោភកាលពីឆ្នាំ2010វិវាទដីធ្លីបានធ្វើឲ្យគាត់និងសហគមន៍របស់គាត់រស់មិនបានសុខនិងមិនមានសុភមង្គលនៅក្នុងគ្រួសារនោះទេយើងស្ដាប់ការរៀបរាប់របស់គាត់ ប្រជុំមកនឹងការបាត់បង់ដីព្រៃប្រជុំមកនឹងភាពលំបាកវេទនារបស់ទាំងស្ត្រីទាំងគ្រួសារហើយជាពិសេសផ្នែកកុមារដែលគាត់មានការបាត់បង់ផ្នែកការសិក្សាចំណែកអ្នកខ្ញុំតើយើងមានសមាជិកគ្រួសារគាត់ទៅប្រាំងគ្រួសារហើយយើងមានសមាជិកក្នុងគ្រួសារទាំងអស់20នាក់ ដែលជ្រកកោនក្រោមរមូលចាស់តែមួយហើយយើងក្មុំឆ្នាំទី2010ពួកយើងបានរស់នៅដោយសុខសាន្តយើងមានការរស់នៅជាមួយគ្នាដោយមានខាងការរួមទាំងភូមិទាំងមូលយើងអត់មានផលលំបាកយើងអត់មានការប៉ះពាល់អីទេតែក្រោយឆ្នាំទី2010ពួកយើងប្រឈមមុខនឹងអាជ្ញាប័ណ្ណរបស់រដ្ឋាភិបាលដែលគាត់បាន ប្រទានទៅឲ្យក្រុមហ៊ុនមួយឈ្មោះក្រុមហ៊ុនអង្គទីអេសគាត់មានអំណាចនិងមានកបកងកម្លាំងហើយនឹងគាត់មានគាត់មានក្រុមអាជ្ញាធរកាប់បែកទៅការពារគ្រឿងអាអេសអាប់ដុលរបស់ខាងគាត់ឈូកឆាយហើយបង្ខំឲ្យពួកយើងខ្ញុំចេញពីទីតាំងពុតរបស់ខាងខ្លួនដូច្នេះក្រោយទីតាំងដល់ធ្វើឲ្យពួកយើងទាំងអស់គ្នាប្រឈមមុខនឹងការបាក់បែកប្រឈមមុខនឹងអំពើហិង្សាប្រឈមមុខនឹងការខ្វះខាត ការចូលរៀនឲ្យបានត្រឹមត្រូវរបស់កុមារហើយជាពិសេសស្ត្រីដែលគាត់ត្រូវការជិតឆ្លងទៅលើក្នុងប្រព័ន្ធបាត់បង់ទីជំរកអត់មានកន្លែងឆ្លងទៅលើដែរដូច្នេះពួកយើងខ្ញុំមានការលំបាកមែនទែនមួយចំនួនធំបានចុះទៅធ្វើកម្មករបស់សុខហើយដែលទៅធ្វើការកបេះប្រទេសស្ដីឬក៏ទៅធ្វើសំណង់នៅស្រុកគេក្តីការលើកឡើងរបស់សកម្មជនសិទ្ធិមនុស្សទាំងនេះគ្មានចម្លើយពីអ្នកពាក់ព័ន្ធនោះទេនៅក្នុងថ្ងៃទី20នារីដែលរៀបចំឡើង
បាទទោះបីជាពួកគាត់បានលើកឡើងពីការលំបាកការប្រឈមនៅក្នុងការធ្វើសកម្មភាពក្នុងនាមជាសកម្មជនសិទ្ធិមនុស្សក៏ដោយក៏ក្រុមស្ត្រីទាំងនេះបានបដិញ្ញាចិត្តថានឹងចូលរួមលើកកម្ពស់សិទ្ធិមនុស្សនៅកម្ពុជាបន្តទៀតហើយពួកគាត់ក៏បានអំពាវនាវឲ្យស្ត្រីនៅក្នុងសង្គមខ្មែរចូលរួមជាមួយនឹងការងារសង្គមនេះដែរ វិទ្យុបារាំង RFI ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង RFI 92មេហ្គាហឺតនៅភ្នំពេញនិងសៀមរាបនិង 94.5មេហ្គាហឺតនៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស
លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកនៅពេលបន្តទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 8:30 នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណសិហានៅបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុន